ខ្ញុំងាកសាឡាមើលតើខ្ញុំព្រឺឃើញយាយនឹងឃើញមកគាត់ខ្ញុំព្រឺក្បាលហ្មងភេបានម្ដេចកន្លែងហ្នឹងអត់សុំការអនុញ្ញាតពីគេអញ្ចឹងកន្លែងគេថាអាសាអោះអូយម៉ែអើយចប់ណាស់ចប់ណាស់ទៅចាស់វិញទៅម៉ែចប់ណាស់ដាក់ជើងលើបង្អួចអញ្ចឹងឲ្យយូរអញ្ចឹងឲ្យអង្គុយសិនឃើញគាត់អើមុខចុះអូយអូយជួយពូនណាតែកំឡុងពេលនងដាម៉ាញខ្ញុំមើលគាត់បាន2ឆ្នាំម្ដងខ្ញុំក៏ស្លាប់ដែរហើយនៅពេលដែលខ្ញុំជីកកាត់ពេទ្យហ្នឹងគឺខ្ញុំហូរទៅផ្នែកមករហូតនឹងសំណងខ្ញុំមិនឃើញខ្ញុំសំណងម្ដាយទេបងផ្នែកគឺលៀនគឺមានឈាមមានអីមាត់ធំមាត់ស្ទិចអាបង្អួចធ្លាក់ទៅប្រាវទៅហ្មងវាស្រែកមកអើយអើយអើយអត់ទេសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលកំពុងតែទស្សនានៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះកម្មវិធីរាត្រីរន្ធត់បានវិលមកជួបពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តសាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលដែលមានខ្ញុំបាទសេមជំនួសចាស់នាងខ្ញុំលំអងក្នុងសប្តាហ៍នេះដែរក៏បានវិលត្រឡប់មកជួបបងប្អូនម្ដងទៀតដែរចាថ្ងៃនេះគឺថាមានរឿងផ្លែករឿងល្អខ្លាំងហ្មងថ្ងៃនេះខ្ញុំជឿជាក់ហ្មងចាលោកចំណោដោយសារតែក្នុងសប្តាហ៍នេះឃើញថាពិធីកពិធីការនីនិងភ្ញៀវកិត្តិយសវៃសតឈុតបុរាណណាបាទស្អាតស្រស់ស្អាតមែនតើអ្នកនាងម្ងលើតែចង់ការម្ដងទៀតមើលទៅចង់ដែរណាលោកចំណោស្រឡាញ់ប្រពៃណីខ្មែរចង់ពាក់ដែរមើលទៅស្រស់ស្អាតតាអ្នកនាងលំអងចាហើយបើចង់ការឬក៏មានបងប្អូនត្រូវថត pre wedding កម្មវិធីអាពាហ៍ពិពាហ៍អីអាចតាក់ទងទៅខាង studio Diamond Media បានណាថតនៅក្នុង studio ផ្ទាល់ក៏បានទៅខាងក្រៅក៏បានចា studio Diamond Media នេះគឺជាអ្នកដែលឯកទេសខាង photo ហើយនិង video បានន័យថាមានក្រុមការងារនឹងជា complete តែម្ដងសម្រាប់រៀបចំដល់កូនកំឡោះកូនក្រមុំហើយបើថាយើងថតចប់អីមនាងម្ដងអាចដាក់មើលខ្ញុំមកប៉ុស្តិ៍ពីប៉ុស្តិ៍បានចាប់បានតើលោកចំណោពីព្រោះអីក្អៅស្អាតស្អាតហើយល្អល្អថ្មីថ្មីចាអញ្ចឹងមានអារម្មណ៍ថាចង់ស្លៀកចង់ថតចាហើយតម្លៃសមរម្យទេมันជាថ្លៃទេណាចាខាង studio Diamond Media នឹងសម្រាប់ទស្សនិកជនក៏ដូចគ្នាផងដែរប្រសិនបើលោកអ្នកចង់ថតpre-wedding អាចអញ្ជើញមក studio Diamond Media ផ្ទាល់ក៏បានឬក៏តំណាក់តំណងខាង studio Diamond Media ទៅថតនៅខាងក្រៅក៏បានដែរបាទដោយលោកអ្នកគ្រាន់តែតំណាក់តំណងមកកាន់ page របស់ Diamond Media អញ្ចឹងយើងវិលចូលក្នុងកម្មវិធីយើងវិញអ្នកនាងលំអងនៅក្នុងសប្តាហ៍ថ្មីនេះគឺថាថ្មីណាថ្មីជានិច្ចសម្រាប់កម្មវិធីរាត្រីរន្ធត់នេះហើយកម្មវិធីយើងក៏សូមបញ្ជាក់ដែរថាក្រៅតែអំពីប្រធានបទនៃកម្មវិធីឈ្មោះថារាត្រីរន្ធត់ហ្នឹងក៏យើងបានបញ្ចូលនៅជំនឿនិងសាសនាផងដែរដោយសារតែការចាក់ផ្សាយរបស់កម្មវិធីយើងកន្លងទៅហ្នឹងក៏មាន
ពាក់ព័ន្ធទៅនឹងជំនឿនិងសាសនាដូចជាការចាំជាតិដូចជាពាក់ព័ន្ធទៅនឹងព្រះពុទ្ធសាសនាក៏យើងបានផ្សព្វផ្សាយនៅចំណេះដឹងទាំងអស់នោះផងដែរហើយនៅក្នុងលើត្រីនេះយើងមានភៀវកិត្តិយសមួយរូបទៀតផងដែរដែលគាត់ចង់ធ្វើការចែករំលែកនៅសាច់រឿងផ្ទាល់របស់គាត់ប៉ុន្តែមុននឹងជួបជាមួយនឹងភៀវកិត្តិយសសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកក្រៃធម្មជាតិបាត់ទុំវងកោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកបោកេហឋានភ្លៀងក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខាងថ្មីៗនេះក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងបានបញ្ចេញទូរស័ព្ទ iQOM Series ថ្មី Model P6000S ទូរស័ព្ទក៏បានហើយ iQOM ក៏បានចាប់ពី1គីឡូទៅ2គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S រៀងមកស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពលធំគឺបាន30ម៉ែត្រប្រើវិទ្យុដោយមិនចាំបាច់ប្រើកាសនិងចាក់ចម្រៀង MP3 MP4 បានខាំងហ្វុង P6000S ខ្លាំងដូចអាយរ៉ុនមែនហ្វុងសម្អាតមុខរំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីរំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រាប់និងសុខភាពមានលក់តាមហ្វាម៉ាឬក៏មកតាមលេខទូរស័ព្ទនឹងភេកបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អនេលិការបស់ប៉ាប៉ាប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពសុខស្ងាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មនុស្សទូទាំងប្រទេសបានកម្មវិធីរៀបរយរំជុំមួយខែត្រឹមតែ $250ចាសសពទឹកធម្មតាបងចាសសពឲ្យទឹកតឹមគ្នាថ្ងៃនេះឃើញថាស្លៀកឈុតបុរាណស្អាតមែនតើដឹងថាឈុតនោះឈុតសម័យអីដែរសម្រាប់កម្មវិធីអីដែរចាសបងនៅក្នុងឈុតសម្លៀកបំពាក់នេះផងដែរប្រហែលជាឈុតប្រពៃណីខ្មែរយើងបងបាទចាសកូនក្រុមនៅក្នុងពិធីតឹមចាតឹមហើយបានតឹមណាស់ធ្លាប់បានតឹមនៅបងអមេរណាយោផងយ៉ាងណាចាំសូមឲ្យខ្ញុំហៅតាប្អូនស្រីអញ្ចឹងណាចាបងប្អូនស្រីក៏បានចេះហៅប្អូនប្រុសបានអត់បានខុសពីចាខុសពីការតបតែងខ្លួនបាទមើលវគ្គមុនយើងជួបជាមួយអានឯងកម្មវិធីយើងជាមួយម៉ាដូណាម៉ាដូណាបាទម៉ាដូណាស្គាល់ម៉ាដូណាណែចាមិត្តភក្តិខ្ញុំបាទម៉ាដូណាហ្នឹងគាត់ថាហៅអ្នកនាងក៏បានកញ្ញាក៏បានលោកក៏បានចាតែឲ្យឡាយប្អូនស្រីគឺសូមឲ្យហៅតាប្អូនស្រីអញ្ចឹងណាចាបងចាបងប្អូនស្រីចឹងសូមឲ្យបងប្អូនជួយណែនាំខ្លួនទៅកាន់ទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនយើងតិចតិចចាជាបឋមនេះខ្ញុំក៏សូមលំអរកាយគោរពជំរាបសួរដល់ពុកម៉ែយាយតាបងប្អូនចាដែលនិយមគាំទ្រនិងតាមដានទស្សនានៅក្នុងកម្មវិធីរាត្រីរន្ធត់ចានេះខ្ញុំមានឈ្មោះអុកដារ៉េចាហើយនេះខ្ញុំថ្ងៃនេះមានចាសេចក្តីសប្បាយរីករាយខ្លាំងណាស់ដែលចាកម្មវិធីបានអញ្ជើញនេះខ្ញុំមកចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះផងដែរចាបាទអុកដារ៉េចាអ្នកនាងលំអងគាត់ជំនាន់ក្រោយអ្នកនាងលំអងក្រោយឆ្ងាយបងតំកើតហ្នឹងខាងអ្នកប្រឡូកក្នុងវិស័យសិល្បៈដែរបងណាចាបងប្រឡូកក្នុងវិស័យសិល្បៈដែរបាទសប្តាហ៍នេះមកមានញឹកទេក្នុងកិច្ចការងារសិល្បៈបងប្អូនសប្តាហ៍នេះមកមានញឹកមួយមួយដែរបងកំពុងតែថតរឿងឲ្យខាងប៉ុស្តិ៍ទូទាស់មួយដែលថតរឿងភាគច្រើនជារឿងខ្មោច11ភាគឯណោះបាទចាចាំបានន័យថាកំពុងតែបន្តការថតនៅឡើយចា៎រឿងដែលប្អូនចាប់ផ្ដើមថតដំបូងបំផុសហ្នឹងគឺសាច់រឿងអីដែររឿងដែលនាងខ្ញុំថតដំបូងមកអស់គឺភាគច្រើនថតជារឿងខ្លីៗអបបែបអប់រំបែបតាមពេក
សិល្បករកម្ពុជាចាហើយនឹងផេកផ្សេងផ្សេងដែលគេឲ្យយើងជួលយើងទៅថតអញ្ចឹងណាបងប៉ុន្តែដែលឡាយរឿងដែលយើងថតដាក់តាមកញ្ចក់ទូរទស្សន៍គឺរឿងបំណុលឈាមឪពុកដែលនេះខ្ញុំដើរតួជាតួអង្គអនិកជនមកពីប្រទេសបារាំងចាតួអង្គតួឯងតួអង្គជាតួបងស្រីដែលមានប្អូននៅថាត្រូវបានព្រះនារីអីគេអត់ទទួលខុសត្រូវយកប្អូននេះខ្ញុំឲ្យអញ្ចឹងណាហើយក៏តាមរករឿងដល់ទីបញ្ចប់បាទចាហើយរឿងបន្ទាប់នោះគឺរឿងផ្លឹងងឹតនៅក្នុងផ្លឹងងឹតមួយនោះគឺយើងមានសាច់រឿងតូចតូចជាច្រើនដូចជារឿងបាយសបាយក្ហមរឿងសំណែនខ្មោចខ្ទមអ្នកតារឿងទាំងអស់នោះ10មើលរឿងគឺសុទ្ធសឹងជារឿងខ្មោចទាំងអស់បាទចាសម្រាប់ក្នុងវិស័យភាពយន្តអូនអត់កំណត់ថាថតជារបៀបបុរាណជារឿងខ្មោចឬក៏ជាស្នេហាអីទេគឺប្អូនទទួលថតទាំងអស់ចាអត់ប្រកាន់ទេបងតួទទួលថតទាំងអស់ចាតួថាសម្រាប់ភ្លាមឡងភ្លាមក៏ព្រមទទួលថតក៏ព្រមទទួលថតដែរបងដូចថ្មីថ្មីនេះខ្ញុំថតរឿងខ្មោចថតរឿងខ្មោចអញ្ចឹងតម្រូវឲ្យថតយប់យប់បងទីតាំងកន្លែងដែលឆ្ងាយឆ្ងាយមានព្រៃមានវត្តមានភ្នោខ្មោចមានអីអញ្ចឹងណាបងអូនិយាយទៅបើអ្នកមិនធ្លាប់មិនហ៊ានទេតែសម្រាប់ប្អូនក្តីស្រឡាញ់ណាទោះបីជាខ្លាចបែបណាក៏យើងត្រូវតស៊ូតាំងចិត្តទៅធ្វើឲ្យបានខ្ញុំចង់ដឹងចំណាប់អារម្មណ៍ប្អូនបន្តិចថាមុនពេលដែលប្អូនចូលប្រឡូកក្នុងវិស័យសិល្បៈហ្នឹងពីដើមឡើយហ្នឹងប្អូនមានចិត្តគិតថាមានឱកាសគិតថាថ្ងៃណាមួយនឹងមានឱកាសបានចូលប្រឡូកក្នុងវិស័យភាពយន្តឬក៏ក្នុងវិស័យអប់រំខ្លីៗហ្នឹងធ្លាប់គិតចឹងដែរពីដើមឡើយធ្លាប់គិតតែបងប្រុសអីស្រឡាញ់ទៅពីតូចមកចូលចិត្តច្រៀងចូលចិត្តរាំបាទចូលចិត្តសម្ដែងអីចឹងណាដល់ពេលក្រមតិតនាងខ្ញុំមកធ្វើជាអ្នកផាត់មុខឲ្យតួតួដល់ពេលថ្ងៃមួយនោះតួអង្គហ្នឹងគេបានមកទេដល់ពេលម្ចាស់ផលិតកម្មហ្នឹងនៅថាអ្នកដឹកនាំហ្នឹងគាត់សង្កេតឃើញខ្ញុំគាត់ថាមើលទៅដូចតំណងអាចធ្វើបានក៏ចាប់តួនាងខ្ញុំហ្នឹងដាក់ចូលតួអង្គរឿងហ្នឹងទីបំផុតខ្ញុំអាចធ្វើបានតាំងពីពេលហ្នឹងមកធ្វើខ្ញុំក្លាហានហ៊ានថតអ្នកនាងម្ដងមានអីសួរទៅកាន់ប្អូនស្រីសួរមួយការប្អូនចូលប្រឡូកហ្នឹងអូនមើលទៅកាលពេលហ្នឹងជាអ្នក make up អ្នកផាត់មុខអូនតែងខ្លួនជាស្រីនៅពេលហ្នឹងពេលហ្នឹងប្អូនតែងខ្លួនជាស្រីយាយបងចាព្រោះពេលដែលបងស្គាល់កន្លងមកគឺបងឃើញអូនស្រីរហូតហើយណាចាឃើញការស្លៀកពាក់របស់គាត់ហើយនឹងនិយាយរួមទៅអ្នកដែលគាត់ភេទបុរសគាត់មានអាជាស្រីជាភេទនារីអញ្ចឹងគាត់ប្រកែមានទេពកោសលជាពិសេសវោហាស័ព្ទរបស់គាត់ហ្នឹងគឺថាចាក់ទឹកមិនលិចទេថ្ងៃណាមួយហៅជុំគ្នាជាមួយម៉ាដូណាម្ដងទៅបាទល្អតាបាទបញ្ចេញពួកគាត់ទាំងពីរចូលរួមក្នុងកម្មវិធីល្អមកបាទពាក់ព័ន្ធនឹងការចុះថតរឿងក៏ដូចជាកម្មវិធីតាមបណ្ដាខេត្តឬក៏ទីកន្លែងផ្សេងផ្សេងហ្នឹងភាគច្រើនហ្នឹងគឺខាងខ្ញុំតែងតែលើថាអ្នកដែលថតរឿងខ្មោចឬអីតែងតែមានជួបចាបងការចំណាយចំណាយអញ្ចឹងសម្រាប់ប្អូនផ្ទាល់ប្អូនធ្លាប់ជួបដែរឬក៏អត់ទេចាបងសម្រាប់ប្អូនផ្ទាល់គឺធ្លាប់ជួបហើយជួបច្រើនលើកច្រើនសារទៀតច្រើនលើកច្រើនសារជួបហ្នឹងនៅជួបនៅពេលដែលថតរឿងឬក៏យើងចុះទៅខែធម្មតាពេលដែលយើងថតរឿងហ្នឹងបងថតរឿងខ្មោចប្លង់ខ្មោចយប់ម៉ោង11ម៉ោង12ហ្នឹងណាបាទក៏ជួបហេតុការណ៍ហ្នឹងកើតឡើងតែម្ដងស្ដែងស្ដែងអូនស្ដែងស្ដែងណាបងពេលដំបងយើងស្ទើរតែយើងខ្លាចចង់មកផ្ទះវិញណាបាទដំបងស្ទើរតែទទួលយកអត់បានទេព្រោះអីមកស្រស់ពេកឲ្យព្រឺខ្លួនព្រឺប្រាំងព្រឺល្ងាក្តៅខ្លួនចង់ឈឺចង់អីបន្តិចណាបងដំបងណា
មុននឹងចូលសាច់រឿងដែលបងធ្វើត្រូវធ្វើការចែករំលែកខ្ញុំចង់ដឹងបន្តិចថាខ្មោចលងនៅក្នុងភាពយន្តនៃខ្មោចលងមែនតើមានលក្ខណៈខុសគ្នាដូចម្ដេចនិយាយទៅខុសគ្នាត្រង់ថាខ្មោចលងក្នុងភាពយន្តគឺយើងគ្រាន់តែលងតបតែងខ្លួនដូចជាខ្មោចលងបន្លាធម្មតាដែលឡាយនៅពេលដែលខ្មោចលងយើងផ្ទាល់គឺផ្នែកគាត់គឺផ្នែកខ្មោចនឹងដៃជើងមុខមាត់គឺមរិចដូចអត់បញ្ចូលសល់អត់អីគឺខ្មោចនឹងវាម្ដងទូចម្ដងធំមុខម្ដងទូចអញ្ចឹងទៅម្ដងរីកធំទៅប៉ុន្តែធ្វើឲ្យយើងខ្លាចធ្វើយើងខ្លាចយើងចេះព្យាយាមបិទភ្នែកអញ្ចឹងណាបិទភ្នែកខ្លាចអត់ដូចថាអត់ចង់ទៅបន្តថតអត់ចង់ទៅផ្ទះវិញនេះគឺមកប្រឡាចមកប្រឡាចយើងបងដោយសារពេលហ្នឹងប្រហែលជាខ្ញុំខុសអីដំបូងខ្ញុំអត់សូវដឹងហ្នឹងខ្ញុំប្រហែលជាខ្ញុំចដាជន់របស់របរអីគេឬក៏ប៉ះពាល់កន្លែងឯគេរស់នៅអញ្ចឹងព្រោះកាលនេះយើងផ្កើនដែរហ៎គេថាអូមានខ្មោចអ្នកភូមិអ្នកស្រុកគាត់និយាយថាប្រហែលជាគេប្រឡាចយើងខ្លាចយើងចូលទៅព្រំខានកន្លែងគេលុកលុយបែបផ្លែឈើបែបអីចឹងណាបងដល់ពេលចឹងទៅមានអារម្មណ៍ចឹងហ៎អត់សូវជឿគេមានខ្មោចយ៉ាងណាទេចិត្តថាចឹងណាបើយូរមិនដាច់ជួបផុនណាបងប្អូនតាពីណាពីនេះដាច់ជួបខ្មោចឡងទៅតែមកពីយើងមិនជឿហ្នឹងយើងប្រមាថហ្នឹងបានជួបហ្នឹងសាច់រឿងបងប្អូនធ្លាប់បានជួបធ្លាប់បានធ្វើប្រាក់មកជាសិស្សបងក្រាន់តឡងផ្លែត3ថ្ងៃក្រោយមកបានហ៊ាននិយាយខ្លាចខ្មោចតាមដល់ពេញបានហ៊ាននិយាយណាទុកសិនបន្តដកនៅក្នុងអារម្មណ៍ខ្ញុំគឺមិនអាចភ្លេចបំភ្លេចបានទេខ្ញុំចងចាំអត់ភ្លេចអត់ភ្លេចតែម្ដងបាទអញ្ចឹងដូច្នេះថ្ងៃនេះជាឱកាសល្អរបស់បងអូនហើយដែលបងអូនមានឱកាសធ្វើការចែកចាយចែករំលែកនៅបទពិសោធន៍ដែលបងអូនបានជួបខ្លួនឯងផ្ទាល់តាមរយៈភេករបស់ Studio Diamond Media ដែលយើងមានកម្មវិធីនេះចាក់ផ្សាយជារៀងរាល់សប្តាហ៍រៀងរាល់ថ្ងៃអាទិត្យដូច្នេះដើម្បីសូមឲ្យពុកម៉ែបងប្អូនលោកលោកតាទន្ទឹងរង់ចាំយូរសូមឲ្យអូនស្រីធ្វើការចែករំលែកនូវសាច់រឿងបន្តដែរសូមជម្រាបចា៎ឥឡូវនេះខ្ញុំសូមនិយាយរឿងមួយនៅពេលដែលខ្ញុំទទួលការងារមួយពីខាងបងម្នាក់នៅខាងទូទួអប្សរាបាទខ្ញុំទទួលការងារគាត់ថតរឿងខ្មោចគាត់ខាងផលិតកម្មហ្នឹងណាគាត់ថាណារ៉េតអូនឯងប្លង់រឿងនេះបងតម្រិនឯងដើរតួខ្មោចហើយឯងជួយហៅកូនចៅអូនឯង4 5នាក់មកផងណាអូនណាហើយជិះឡានមកអូនឯងថតប្លង់យប់មក12យប់ទេប៉ុន្តែខ្ញុំមិនចង់ទៅលេងក៏ជិះទៅពីថ្ងៃមុនទៅពីព្រឹកទៅអញ្ចឹងណាបងជិះឡានចេញទៅហៅកូនចៅមកមានអូនដំមានគឹមតួមានសេះហុកមានអីអញ្ចឹងណាជិះឡានទៅដល់ទីតាំងហ្នឹងទៅក៏សួរគេបងឯងតាក់តងគាត់ប្រដាក់តាក់តងវាសេវាផាត់ផាវចុះដល់ពេលនៅតាមផ្លូវក៏សួរគេថាបងវត្តហ្នឹងគេហៅវត្តពោយគេហៅវត្តពោអីមិនដឹងទេបងសួរគេតែគេថាអូនៅមុខទៀតអូនៅមុខនេះបន្តិចបន្តិចគេហ្នឹងរាប់គីឡូតម្រាំទៅដល់នេះនៅតែនេះបន្តិចនេះបាត់ឆ្វេងបាត់ស្ដាំថាតម្រាំទៅដល់ទីតាំងហ្នឹងវាមកមិនដល់ជើងចិត្ត12ឯងដល់ពេលទៅដល់អាចបានជួបបងរណៈដាក់នាំរឿងទេក៏គេនាំទូទូទៅថតនៅខាងក្រៅវត្តដល់ពេលទៅខ្ញុំហ្វុលឡានធីធើផងក៏មកក្រាមដើមឈើនឹងធំខ្លាំងហើយ4 10ណាស់អត់ពេញទេបងខ្ញុំទៅអង្គុយក្រាមដើមឈើនឹងទៅខ្ញុំស៊ីសើវិលមុខហ៎ហើយកូនចៅខ្ញុំពីនាំគ្នាទៅនេះទៅនោះអស់ទៅខ្ញុំក៏នេះពេកក៏ដេកនឹងកូនឈើនឹងទៅអត់បានសុំគេទេដេកមកស្ទុះខ្ញុំដេកឡងលក់ទៅខ្ញុំក៏ឃើញស្រីចំណាស់ម្នាក់ស្រីចំណាស់ម្នាក់ហ្នឹងគាត់ស្លៀកតាក់បុរាណទេគាត់ចេញមកដល់គាត់យកឈើហ្នឹងឆ្កោះជើងខ្ញុំអាឈើគាត់កាន់ឈើច្រត់ណាឆ្កោះជើងខ្ញុំឆ្កោះខ្ញុំថាខ្ញុំងាកសឡាមើលទៅខ្ញុំព្រឺឃើញយាយនឹងឃើញមកគាត់ខ្ញុំព្រឺក្បាលហ្មងថាអូយាយនេះប្រហែលជាមែនមនុស្សលោកមិនតឹងស្លៀកពាក់ចម្លែកណាអញអញហើយណែនឹងអញថៃមិនបានដេកកន្លែងហ្នឹងហាថៃបានមកដេកកន្លែងហ្នឹងអត់សុំការអនុញ្ញាតពីគេអញ្ចឹងណាកន្លែងគេថាអាសាឆាប់ងើបទៅភ្លាមណា
តដេកនៅតដេកនៅកន្លែងសាលាឆាន់ណាហេមថាអូលោកយាយខ្ញុំសុំទោសខ្ញុំពលឡានខ្ញុំធីងធំខ្ញុំមិនដឹងលោកយាយច្អល់តែកន្លែងសាលាឆាន់ណាឲ្យខ្ញុំតដេកយើងយល់សពឬក៏យើងឃើញច្បាស់អូនពេលហ្នឹងបងគឺខ្ញុំពេលហ្នឹងដូចជាល្វីងល្វាំងណាដូចជាល្វីងល្មើអត់ជាចាល្វើល្វាយហើយខ្ញុំងើបទៅដេកកន្លែងហ្នឹងមែនណាខ្ញុំដេកចុះទៅឃើញមានក្មេងស្លៀកខោក្រហមផងកាសគៀវខ្ញុំប្របួលខ្ញុំលេងលេងនេះលេងនោះអីចឹងជាមួយវាដូចមរិញកងវាអញ្ចឹងថាលេងទៅជាមួយដេកសំដេកសិននិយាយនឹងគាត់ឲ្យយើងតែក៏គាត់បាត់គាត់ណាដល់ពេលមកស្ទុះឮសំដេងកូនចៅខ្ញុំដាស់ខ្ញុំម៉ែគ្រប់ឡើងគ្រប់ឡើងមានកម្លាំងឯងមកដេកកន្លែងហ្នឹងចឹងហើយក្បាលខ្ញុំសិតតដីក្រហមខ្លួនខ្ញុំសិតដីក្រហមទាំងអស់ពេលខ្ញុំភ្ញាក់ទៅខ្ញុំវល់មកស៊ីសើមថាអូមិនចាប់បានន័យថាមិនគឺខ្មោចឡងបានន័យថាដេកមិនគឺខ្មោចឡងហ្នឹងខ្មោចយាយនឹងក៏គាត់ឡងហ្នឹងគាត់ថាគាត់ឲ្យយើងដេកកន្លែងគាត់ឲ្យយើងដេកកន្លែងនោះវិញដល់ទៅខែនេះបានក្រុមការងារក៏នាំគ្នាមកពិធក្រៅវត្តវិញខ្ញុំយករឿងទៅប្រាប់គេអញ្ចឹងគាត់ថាអញ្ចឹងអត់ណារ៉េតឯងទៅអត់ធូបតែរៀនឯងអត់ធូបទៅអូនមកពីឯងមកដេកកន្លែងគេអត់សមគេខ្ញុំក៏ទៅអត់ធូបតាមគាត់ហ្នឹងណាដល់ពេលអត់ធូបតាមគាត់កូនចៅខ្ញុំវានាំគ្នាទៅដើរលេងនៅអាកន្លែងហ្នឹងគេប្រាប់ដែរថាកុំទៅលេងអីព្រោះផ្ទះបែកបាក់ផ្ទះធំហ្នឹងមានខ្មោចកុំឲ្យពួកកូនចៅទៅលេងខ្ញុំអត់បានហាមពួកគាត់ខ្ញុំម្ល៉េះវិញវែងបងពួកក្មេងៗនាំគ្នាទៅលេងវាតបាសផ្លែតបាយទុំអូយទាំងចកោមមានដូងមានក្រូចពោសាច់ក្រូចថ្លុងមានទៀបវាបេះយកមកច្រើនវាមកខំហូបកឹបចឹងហើយខ្ញុំនេះប៉ូឡានក៏អាក៏ដាក់មួយអង្គដែរទៅផ្លែតបាយហ្នឹងជូអែមក៏អូបឆ្ងាញ់ទៀតគ្រាន់តែដាក់ហែមកស្ទុះចប់បកាច់បកិនរៀលដីទាំងអស់អូយម៉ែអើយចប់ណាស់ទៅចាស់វិញទៅម៉ែចប់ណាស់វារត់ចប់វាបកាច់បកិនវាយំគ្រប់គ្នាទាំងអស់យំមកស្ទូទៅវាក្តៅខ្លួនទៅបងខាងនេះគេអត់សូវបានថតទេគេមើលក្មេងសិនគេឲ្យញ៉ាំថ្នាំញ៉ាំអីវាដេកក្លំហួយអូខ្ញុំឈប់ហើយមីងយកទៅវិញទៅដូចថាមានគេមកទៀផ្លាឈើវាអញ្ចឹងណាមានគេមកទៀផ្លាឈើគេគប់ទៅនឹងដុំថ្មគេគប់ពោះវាគេគប់ពើវាថាអូយម៉ែអើយកូនចប់ណាគេគប់កូននឹងដុំថ្មគេគប់កូនចប់ណាកូនឈប់ហើយកូនលេងចប់បានផ្លែឈើគេហើយគប់កហប់នឹងវាអានៀលដៃហើយអាគេមតួនឹងស្លេកស្លាំងល្អស្លឹងមើលមកទៅដល់ពេលទៅបងរតនានឹងគាត់ក៏ទៅអត់ធូបថាបើសិនជាកូនចៅខុសឆ្គងអីសូមអស់លោកមេត្តាខន្តីភ័យទោសអត់បាបទៀតអត់បាបទេខ្ញុំក៏ប្រមូលផ្លែឈើដែលវាដាក់វាក្មេងវានៅម្ពេញបងវាឃើញផ្លែឈើច្រាំវាស្ដាយក៏ប្រមូលដាក់ថងយកដាក់នៅក្នុងដីនឹងវិញហើយខ្ញុំក៏អត់ធូបមកតសែងថាសូមបើសិនជាកូនចៅខ្ញុំក៏ឆ្កោកអីសូមអស់លោកម្ចាស់ទឹកម្ចាស់ដីខ្មោចព្រះបិសាចអីក៏ដោយសូមកុំកែប្រកាន់គ្នាសូមឲ្យបលឹងបលះគ្នាមកវិញមកគេស្រែកថាយកស្លឹកទៀបនេះដាក់ត្រជាវាឬសម្លេងស្រែកចឹងណាដោយមនុស្សស្រីយាយដែលថាយកឈើច្រាំមកចាក់ខ្ញុំណាខ្ញុំក៏យកអាស្លឹកទៀបហ្នឹងមួយខ្ញុំយកស្លឹកតបាយមួយខ្ញុំយកទៅសៀតតិចពួកវាហ្នឹងសៀតតិចគៀនគៀនហ្នឹងក៏ពួកវានេះដឹងខ្លួនឡើងវិញដឹងខ្លួនវិញយំអោបខ្ញុំហូម៉ែទៅផ្ទះវិញខ្ញុំឈប់ថតហើយខ្ញុំឈប់ចង់ល្បែងអីទៀតហើយយំហូមកមកទឹកភ្នែកមកហើយខ្ញុំណាវាអាណិតកូនណាព្រោះខ្ញុំធ្លាប់ឈ្លក់ជួបចឹងណាតែឡើយកូនឯងឃើញអីប្រាប់មកវិញយើងលួងមើលដល់ដើរទៅកន្លែងកត់លោកហៅទៅកន្លែងកត់លោកអីចឹងណាលោកឲ្យទឹកផឹកអីទៅថាឃើញមានមនុស្សប្រុសមនុស្សស្រីគ្រួសារគេនឹងមកកាកាកនោះមកអូយមកកាកាកនោះគេវាយខ្ញុំគេគក់ខ្ញុំគេគប់ខ្ញុំសិតដំថ្មបានចុកពោះហ្នឹងគប់ដំថ្មហើយដល់ពេលចឹងទៅម៉ែឯងយកផ្លែឈើទៅសងគេវិញគេច្អល់មុខពួកខ្ញុំទៀតចឹងពួកខ្ញុំឡើងហ៊ានថតហើយពួកខ្ញុំឈប់ថតហើយចង់និយាយថាអញ្ចឹងតើចកាផ្លែឈើនោះគឺមានម្ចាស់នោះឬចកានោះចោលនិយាយតើបងចកានឹងចោលហើយមើលទៅផ្លែឈើច្រើនអត់មានណាចិត្តខាងមានតែគេបេះប៉ុណ្ណឹងគេហ៊ានបេះតែពីព្រោះខ្មោចនឹងបេះដៃទម្លាក់ខ្លះធ្លាក់ធ្លីពវៀនងាប់ក៏មានដែរបេះដៃទម្លាក់មកបាយពូធ្លីពវៀនដែរនឹងដល់តែពេលជួបរឿងហាត់ដែរបានមិញមួយចិត្តខាងក៏ថាអូយចូលតែបានទេផ្ទះនឹងពីមុនមក
មានគេថែរក្សាអ្នកផ្ទះនឹងងាប់ចោលប្លន់ចោលយកប្លន់សម្រាប់មកផ្ទះងាប់ទាំងអស់ចឹងណាដល់ពេលយើងទៅការការនឹងចូលលបានទៅតែគាត់យកផ្លែឈើទៅដាក់សងវិញទៅគ្នាគ្នាដាក់ខ្លួនវិញដល់ពេលដែលឡាយយប់ឡើងយប់ជ្រៅឡើងបងហ្នឹងក៏គាត់ចង់ដាក់ផ្ទះហ្នឹងគាត់អត់ធុកអត់អីក៏ដាក់ភ្លើងរៀបចំថតនៅក្នុងផ្ទះហ្នឹងហ្មងបងខ្ញុំថាអូយបងអើយគ្មានឈើហើយសុំទៅផ្ទះវិញទៅថាអត់អីទៅអូនទៅថតដល់បានហើយបងបានអញទៅវិញគេខាតលុយបងហើយអញសងគេទៅលឺថាឲ្យសងចឹងទៅខ្ញុំក៏បខំចិត្តថាត្រូវទៅថតប៉ុន្តែនឹងទិញសូត្រអ្នកមកតែសាក់ក្នុងចិត្តរហូតថាអូកំកែកំកាន់ខ្ញុំអីអស់លុយអើយខ្ញុំធ្វើតាមគេទេខ្ញុំចង់បានលុយគេណាមួយបើខ្ញុំទៅគឺខ្ញុំធ្វើសងគេហើយចង់អស់លុយកំកាន់កូនចៅថតប្លង់ឲ្យត្រូវមកគេតែងតួខ្ញុំជាតួយាយខ្មោចម្នាក់ដែលមានឈៀងពណ៌បៃតងហើយសិតក្បំយាយខ្មោចគឺគូមុខខ្មោចបែកដាក់លែលួយខ្ញុំទាំងអស់ផាត់ចឹងទៅខ្ញុំមានអារម្មណ៍ថាមានមនុស្សស្រីអង្គុយមើលខ្ញុំលៀបមុខរហូតមនុស្សស្រីអង្គុយមើលខ្ញុំលៀបអញ្ចឹងក្បាលស្ពីងស្ពងតើអត់គួយខ្លាចទេតើស្លៀកពាក់របៀបបុរាណដែរដល់ពេលនេះទៅគេលៀបមុខខ្មោចលៀបឲ្យខ្ញុំហើយខ្ញុំអត់ធុក4-10ដងខ្ញុំខ្លាចទៅណាកូនចៅខ្ញុំមកឲ្យធុកទៅពីនាំពួកនាំរត់លេងរត់ធម្មតាវិញចាប់អូនកូនចៅរត់លេងធម្មតាវិញអញ្ចឹងវាវាយក្បាត់វានាំគ្នាគូមកខ្មៅគូអីដូចលេងអីវិញណាបងដូចយើងអត់ធុកបានស្រាំអញ្ចឹងក៏ទៅថតនៅផ្ទះហ្នឹងទៀតថតតែណាឡើងទៅលើឡើងកម្មចដាលើហ្នឹងក៏ឡើងទៅបជូវហៅព្រួតមកហ្មងថាអូតិចសបកបជូវទៅហាមកច្រើនម៉េចអត់អីទេចូលទៅមុខទៀតហើយគេទុកដៃតែឲ្យគេអីបោះដៃបោះអីសំណពេញទីគេទុកតែអញ្ចឹងហ្មងតែបាច់ចាញ់នេះគេខាត់បាត់ហាជាដើមគេគេចង់ឲ្យបងប្អូនមើលឃើញអញ្ចឹងណាដល់ពេលទៅគេឲ្យខ្ញុំអង្គុយឲ្យលើបង្អួចដាក់ជើងចេះដាក់ជើងលើបង្អួចចឹងឲ្យយូរចឹងឲ្យអង្គុយសាច់ឲ្យខ្ញុំសារចឹងណាដល់ពេលទៅខ្ញុំក៏លេខឃើញយាយមួយដែលកាន់ធ្វើច្រាប់មករហូតខ្ញុំក៏លេខឃើញគាត់មកឈរមើលខ្ញុំចឹងទៅខ្ញុំក៏លើដៃសំពះគាត់ចឹងគេនាំគ្នាខ្លាចខ្ញុំគ្រប់គ្នាគេស្មានខ្ញុំខ្មោចចូលគេខ្លាចថាខ្ញុំមិនខ្មោចចូលទេខ្ញុំឃើញអីម្យ៉ាងបងប្អូនសុំសុកលើដៃសំពះគេទៅដល់ពេលអង្គុយចឹងតួស្រីនោះវាមកដែរតួស្រីម្នាក់ហ្នឹងណាគាត់មកលេងជាមួយខ្ញុំគាត់ធ្វើមេមកលេងអីចឹងជាមួយខ្ញុំចឹងណាដល់ពេលគាត់លេងច្រានខ្ញុំទៅវាតប៉ះអាបង្អួចធ្លាក់ទៅប្រាវទៅហ្មងធ្លាក់ទៅវាស្រែកមកអូយអូយអូយឡាតែវាស្រែកចឹងណាបើវាមើលឃើញអីចឹងណាអូយបងអើយអូខ្ញុំអត់ថតទេខ្ញុំសុំទៅវិញហើយម្នាក់ទៀតរញរាម្នាក់ទៀតហើយអត់ចង់ថតរឿងនឹងទៀតហើយព្រោះឃើញតបភ្នែកហ្មងឃើញឈរទម្លាក់សក់មកស្លៀកក្បတ်មកថាខ្លាចគ្រប់គ្នាហ្មងម្នាក់ខ្លាចអូមេនឹងខ្លាចទាំងអស់នាំគ្នាខ្លាចពេកទៅចង់ទៅជាឈឺប៉ុន្តែអ្វីដែលយើងជំរុញដូចគាត់ជំរុញឲ្យយើងត្រូវតែធ្វើឲ្យបានដល់ពេលនេះទៅនាងនឹងអត់ធុកឲ្យអត់តិចអត់ថាអត់ទេអត់ដូចខ្ញុំដាក់ឲ្យ4-10ដងបងបានលែងអីបានរឿងនឹងថតបានដល់ពេលថតរឿងនឹងបានយើងអត់ចង់នៅគេងវត្តនឹងទេព្រោះយើងខ្លាចយើងចង់មកវិញទាំងយប់យើងចង់មកវិញទាំងយប់ណាថាអូបងខ្ញុំសុំលាយទៅវិញហើយព្រោះខ្ញុំថតដល់ហើយវាចិត្តភ្លឺទៅហើយណាគាត់ក៏គាត់ថាគេណាហ្មងតើអូនចិត្តភ្លឺហើយកុំអាចទៅវិញអីម្នាក់ខ្មៅឡងគ្រប់គ្នានឹងឃើញគ្រប់គ្នាមិនតែយើងទេឃើញតិចលឺស្រែកចាស់តិចលឺអនុស្រែកចាស់តិចធ្លាក់នេះធ្លាក់នោះមកធ្លាក់ដងស្អីថតធ្លាក់ដងថតតែធ្លាក់ធ្នោតថានិយាយទៅដូចលុកលុយដែរហ្នឹងកម្រំថតបានឲ្យដល់ពេលហើយអត់ឲ្យរឿងដល់គាត់អង្គុយមើល monitor នេះឃើញច្បាស់ចាស់ដល់ពេលហើយគាត់មើលឡើងវិញអត់ជាប់ថតទៀតថតទៀតតើគាត់ចាក់ភ្លេងចាក់អីទៅគាត់ចាក់ភ្លេងចាក់អីចឹងទៅបានជាថតមួយសាទៅរលូនទាំងអស់គ្នាទៅតើចាក់ភ្លេងឲ្យគេចាក់ភ្លេងប៉ិនពេតហើយដល់ពេលនេះទៅមានចូលណាស់មកមើលមានចូលស្រីម្នាក់មករំពុតពេនអីចឹងណារំឲ្យថាបើហឺនណាគេចង់បានភ្លេងនឹងចាក់ឲ្យគេដល់ពេលចាក់ឲ្យគេចឹងទៅក៏លែងអីទៅក៏ថតទៅឃើញអីចឹងវិញទៅពេលមកតាមផ្លូវ
ចិត្តចាញ់ពីវត្តមកបាយកង់ឡានទៀតបាយកង់ឡានទៀតតើប្រហែលជាឆ្នាំនិយាយថាបងប្រហែលជាឆ្នាំមុនហ្នឹងតើបងថ្មីថ្មីនេះដែរអាចបញ្ជាក់ទីតាំងទីតាំងនៅខេត្តកំពង់ស្ពឺផ្លូវចូលទៅជ្រៅខាងក្នុងតែខ្ញុំភ្លេចបានមិនដឹងជាភូមិឃុំអីទេភ្លេចអីក៏តែកន្លែងហ្នឹងខ្ញុំឡើងចង់ទៅថតទៀតហ្នឹងកំពង់ស្ពឺហ្នឹងលឺថាសបោរបៃបាទរបៃហើយមកពីខ្ញុំប្រហើនដែរហ្នឹងខ្ញុំដល់ពេលតែពីដើមមកខ្ញុំបាក់ស្បានមកខ្ញុំខ្លាចបាទតពន់នឹងខេត្តកំពង់ស្ពឺនេះយើងធ្លាប់បានដឹងហើយយើងមកចាជាច្រើនហ្នឹងគឺខាងសិល្បៈកសិល្បៈការនីក៏ដូចជាជាកិត្តិយសដែលគាត់ធ្លាប់ចូលបកស្រាយក្នុងកម្មវិធីយើងណាគឺខាងខេត្តកំពង់ស្ពឺនឹងមានខ្មោចឡងច្រើនហើយប្រហែលខែមុនហ្នឹងក៏ក្រុមការងារយើងធ្លាប់បានទទួលព័ត៌មានមួយដែរថានៅខាងខេត្តកំពង់ស្ពឺនឹងមានភូមិមួយនឹងល្បីតែខ្មោចឡងខ្លាំងឡងរហូតដល់អ្នកស្រុកអ្នកភូមិរត់ចោលភូមិស្រុកហ្នឹងតែម្ដងណាប៉ុន្តែយើងមិនទាន់ច្បាស់ថាភូមិស្រុកហ្នឹងស្ថិតនៅក្នុងតំបន់ណាទេប្រសិនបើពុកម៉ែបងប្អូនឬលោកតាដែលដឹងរឿងរ៉ាវនៅក្នុងខេត្តកំពង់ស្ពឺនេះអាចជួយផ្ដល់ជាព័ត៌មានមកខាងក្រុមការងាររបស់ Studio Diamond Media យើងបន្តិចក៏ល្អដែរដើម្បីឲ្យក្រុមការងារយើងនេះមានឱកាសដើម្បីទៅថត live ផ្ទាល់ថតដិតយករូបភាពផ្ទាល់ទិដ្ឋភាពផ្ទាល់នៅខេត្តកំពង់ស្ពឺនៅនាមម្ដងបាទហើយសម្រាប់ប្អូនស្រីមានអ្វីត្រូវបន្តនៅក្នុងកម្មវិធីយើងទៀតចាសាច់រឿងមិញនេះចប់ហើយឬក៏នៅសាច់រឿងមិញចប់ហើយបងបាទអញ្ចឹងនៅមានបន្តទៀតចានៅមានបន្តទៀតសំចេញបន្តទៀតតកតងរឿងមួយរឿងខ្មោចឡងដែរខ្ញុំតើមើលជំងឺមកខ្ញុំនៅក្នុង81សូមអត់និយាយឈ្មោះ8គេខ្លាចគេលឺតែគេខ្លាចចានៅក្នុង81នៅទីក្រុងភ្នំពេញយើងហ្នឹងម៉ែខ្ញុំក៏កើតមហារាជយកអញ្ចឹងខ្ញុំត្រូវតែមើលថែម្ដងយកប្រលប់មកខ្ញុំមានតែខ្ញុំម្នាក់ឯងកូនក្រៅពីនឹងបងបងប្អូនប្អូនគេលពលអញ្ចឹងណាហើយយើងជាកូនភេទទី3យើងគ្មានកូនគ្មានប្រពន្ធគ្មានប្ដីសាច់អីទេអញ្ចឹងយើងមានតែម្ដងយើងគឺយើងត្រូវមើលថែគាត់គាត់ធ្វើទុកណាដល់ពេលខ្ញុំប្រាប់ប៉ែតថាលោកគ្រូប៉ែតអើយម៉ែខ្ញុំធ្វើទុកណាហើយនៅពេលដែលខ្ញុំយកម៉ែដាក់លើអាក្រែបតុបលេខ6ហ្នឹងក្រែលេខ6ផ្ទុកលេខ6ហ្នឹងប៉ុកគឺម៉ែចាប់ឡាមធ្វើទុកម៉ែខ្ញុំដេកអត់ស្កប់ទេដេកចឹងទៅដូចមានអីស្កប់គាត់ចឹងគាត់ថាកូនអើយម៉ែដេកនឹងខ្មោចស្កប់ខ្មោចស្កប់ម៉ែកូនសុំដូរក្រែផ្សេងដូរក្រែផ្សេងអាក្រែលេខ7ជាប់នឹងអត់មានមនុស្សទេខ្ញុំក៏ដូរម៉ែខ្ញុំសម្រាននៅក្រែលេខ7ហ្នឹងដល់ពេលសម្រាននៅក្រែលេខ7ហ្នឹងគាត់សម្រានស្កប់គាត់សម្រានដល់ព្រឹកអត់មានដាស់ខ្ញុំអីទេហើយគ្រូប៉ែតនេះគេមកដល់អ្នកណាចេះរើអ្នកជំងឺមកដាក់លេខ7ហ្នឹងដេកលេខងាប់ហើយប្របាក់គេរើរុះរើងាប់ហើយលេខ6ត្រាក់លេខ7អញ្ចឹងថាអ្នកគ្រូដេសាក្រែនឹងខ្មោចស្កាត់មកខ្ញុំយីសម័យនេះមានខ្មោចនៅមានស្អីណាណៃទៀតទេកុំចេះរើអញ្ញាញ៉ៃថាអ្នកគ្រូខ្ញុំសុំដោលេខបានអត់ព្រោះមកខ្ញុំសម្រាប់ក្រែលេខ6នឹងអត់ស្កប់ទេគេអត់ព្រមដោឲ្យមកខ្ញុំប៉ុន្តែខ្ញុំជំនះសុំដោឲ្យបានព្រោះឯងខ្ញុំខ្លាចមកខ្ញុំឈឺធ្ងន់ធ្ងរទៅហ៎ម៉ៃមហារីកូវៀនធំអញ្ចឹងណាដល់ពេលដុកទ័រធំគេមកទៅខ្ញុំសុំរៀបរាប់ប្រាប់គេគេសារអញ្ចឹងទៅគេក៏អណិតយើងដូចគេប្រមដោលេខឲ្យគេគាត់តែកាយលេខ2លេខ6មកលេខ7ទេស្រាប់តែហើយថ្ងៃនោះថ្ងៃច័ន្ទពេទ្យដុកទ័រធំគេមកធ្វើការគេក៏នាំអ្នកជំងឺប្រុសម្នាក់ពកកជាជំងឺមហារីកកំពង់កតាហ្នឹងមកពីខេត្តត្បូងឃ្មុំព្រោះអ្នកជំងឺមកខ្ញុំតាំងតែរੂរាយសុទ្ធទុកអញ្ចឹងមានអ្នកកដនអីមួយគ្នាអញ្ចឹងណាតាហ្នឹងគាត់ហូបបបោហូបអីបានទេគាត់ថាគាត់ឈឺម្សាម្សាមកដល់ក្រែនឹងពកគាត់ដេកថ្ងៃឡើងពកគាត់ប្រាប់កូនគាត់ដែរថាអូនមានងអើយខ្មៅស្កាត់ទៅកូន
ចាប់ដើមដូចម៉ែខ្ញុំដែរតែខ្ញុំអត់ទាន់ហ៊ានមាត់ឯណាពេលនេះខ្មៅស្កាត់អូវខ្មៅមនុស្សស្រីពោះធំមកស្កាត់អូវកូនពុកពួកឯងជិះលវើលវីពុកទៅពេលគាត់ក៏លែងមាត់ទៅយប់ជ្រៅតាហ្នឹងស្រែកវ៉ាស់មិនសារទៀតខ្មៅមកដេញគាត់ចេញក្រែគេអញ្ចឹងណាដល់ពេលហ្នឹងទៅខ្ញុំក៏ម្ដងសារតិចខ្ញុំក៏ធ្លុយមាត់និយាយហ្មងទៅថាកាលម៉ែខ្ញុំមកក្រែហ្នឹងក៏អញ្ចឹងដែរតែខ្ញុំសុំដូរមកក្រែលេខ7វិញតាហ្នឹងសុំដូរទៅក្រែលេខ8ទៀតក៏សុំដូរទៅក្រែលេខ8បន្ទប់មានក្រែតាបាយឯងដល់ពេលហ្នឹងទៅអ្នកគ្រូប៉ែនហ្នឹងក៏ស្ដែងខ្ញុំនឹងអាយប៉ិនដើរប្រផុសបំផុលគេណាស្ទើរខ្មៅស្កាត់នេះខ្មៅស្កាត់អានោះឥឡូវគេដូរទៅលេខ8ទៀតណាដល់ពេលនេះទៅគេបន្ទោសខ្ញុំណាដល់ពេលគេប្រមដូរឲ្យតាហ្នឹងទេដល់ពេលយប់ទី3ដែលគាត់សម្រាប់ហ្នឹងទៅតាហ្នឹងគាត់ស្លាប់តាហ្នឹងត្រូវបានស្លាប់មកខ្ញុំមកពីនិយាយទៅខ្ញុំទៅផ្ទះសិនខ្ញុំទៅផ្ទះមានការងារតែធ្វើអញ្ចឹងខ្ញុំឲ្យកូនចៅខ្ញុំជួយមើលម៉ែក្មេងពេកអ្នកសិល្បៈដែរនឹងជួយមើលម៉ែខ្ញុំអញ្ចឹងណាវាទេទៅថាអូឥឡូវម៉ែតាមួយសម្រាប់ក្រែចិត្តយាយស្លាប់បាត់ហើយខ្ញុំគាត់លឺធ្លាក់ឆ្លាមដុំថាអូសាហាវម៉ែដល់ពេលខ្ញុំមកដល់អញ្ចឹងហើយមិញមួយនៅទល់មុខបន្ទប់នឹងដែរគាត់និយាយដែរគាត់ថាក្រែនឹងគឺជើងកោអ្នកជំងឺណាមកក្ងប់អ្នកជំងឺណាមកភាកច្រើនក្ងប់ដែរហើយមីកាប៉ែតនៅនឹងគាត់ដឹងដែរមីកាអត់ជឿអ្វីជំងឺនឹងអញ្ចឹងភាកច្រើនក្ងប់ហ្មងហើយអ្នកជំងឺគាត់មកដើរបានទៅវិញគេរុញទៅទីក្របកណាត់សអញ្ចឹងខ្ញុំឃើញដែរខ្ញុំធ្លាប់ឃើញអង្គុយលើក្រែនឹងដែរខ្ញុំធ្លាប់ឃើញមនុស្សស្រីហ្នឹងគាត់ស្លៀករបៀបតារោបសពូធំអញ្ចឹងពូរបៀបពូគាត់ដូចធំអញ្ចឹងអង្គុយរួនអញ្ចឹងលើក្រែនឹងតែមុខគាត់សិតឈាមតាមបជាតាមមកតាមអីមកអញ្ចឹងខ្ញុំក្លេកទៅឃើញខ្ញុំភញាក់ប្រឺតខ្ញុំភញាក់ប្រឺតហ្នឹងតែខ្ញុំសង្ងំដេកវិញពួកក្រែមកខ្ញុំដេកក្រោមដីខ្ញុំសូនអាមោទសាអាមោទសាកំឲ្យឃើញតិចខ្ញុំសង្ងំណាដល់ពេលរហូតតប៉ែតមកគោះទ្វារអញ្ចឹងទៅបានខ្ញុំក្រោកហើយតែងតឡងគេរហូតក្រែលេខ6ហ្នឹងគឺខ្មោចឡងហើយអ្នកមកភិកច្រើនស្លាប់ភិកច្រើនស្លាប់ខ្ញុំលើគេនិយាយលេខកាត់ប៉ែតហ្នឹងក៏ស្ដាយខ្ញុំថាខ្ញុំហ្នឹងប៉ិនតិចតជោចដើរទៅចាក់ចោចឯអាលអីចឹងការប៉ិតធៀបប៉ិនអញ្ចឹងមែនសួរអ្នកអនាម័យក៏គាត់និយាយយ៉ាងដែរអ្នកអនាម័យចូលរួមនិយាយដែរមែនហ្នឹងក្រែហ្នឹងលំមនិមົນលោកមកសុតមົນសុតអីចឹងហើយស្លាប់ច្រើនគ្នាណាមហារិទ្ធស្បោតមហារិទ្ធដោះលើតាមហារិទ្ធកំពង់កនឹងមួយទៀតម៉ែខ្ញុំឌីដែរតែដូរក្រែតន់តែម៉ែខ្ញុំមកបងឡើងចុះប៉ែតហ្នឹងរហូតសាលអាគារមហារិទ្ធនៅខាងក្រោយអាគារមហារិទ្ធអាគារផ្នែករំលែកអាហារផ្នែកកាពះពវៀនហើយមកកដានហ្នឹងគឺទីធ្លាគេដើរមកហ្នឹងទលាយមានដើមឈើមានស្មៅមានអីសុបត្រុបណាថ្ងៃមួយម៉ែខ្ញុំធ្វើទុកខ្លាំងប៉ែតហ្នឹងក៏អត់មានថ្នាំហ្នឹងទេតម្រូវឲ្យខ្ញុំចេញទាំងក្រៅទិញថ្នាំខ្ញុំមកទិញខ្ញុំខ្លាចណាស់ព្រោះអីគេថាមុតហ្នឹងទៅងាប់ហើយថ្មីផ្នែកចរាចរណ៍ក៏ងាប់អាលោតទៅលើអាគារមកសង្គ្រោះមិនទាន់ក៏ងាប់តែងាប់ខ្យល់ក៏ងាប់និយាយទៅងាប់ច្រើនណាស់ដល់ពេលអញ្ចឹងទៅប៉ែតឲ្យខ្ញុំតែងឃើញតែមើលម៉ោង11:12ទៅហើយអើយអញញ៉ៃអញតិចខ្មៅឡងទៅក៏ដើរមកតាមចរាហ្នឹងចោះមកអញ្ចឹងទៅចោះថេដាច្រៀងបដាប្រឡប់ដាក់កម្លាំងខ្មៅឡងធ្វើច្រៀងអញ្ចឹងណាច្រៀងសាប់ខាញ់ស្រីម្នាក់ហ្នឹងពោះធំអង្គុយមានកបោបមានកតាអង្គុយនៅអាកន្លែងផ្លូវយកដើរទៅលើហ្នឹងប្រហែលជាចងាយខ្វះ500ម៉ែត្រទៀតដល់កន្លែងអាគីគេចេញចូលកើតនៅកន្លែងសួនច្បារហ្នឹងអង្គុយនៅសួនហ្នឹងហើយខ្ញុំឃើញអង្គុយយំអូយជើងពូនហ្នឹងក៏យំអញ្ចឹងខ្ញុំធ្ងន់ថាស្អីហ្នឹងអូស្អីគេហ្នឹងស្អីគេហ្នឹងបងខ្ញុំកាកូនអត់រួចទេនិយាយចឹងមកណាហើយមើលមុខឡើងសស្កងតែខ្ញុំគិតថាគាត់មិនខ្មៅគិតថាប្រហែលជាគ្នាឈឺពោះពេកទៅមុខស្លេកអញ្ចឹងណាមើលមុខសស្កងថាអូយហើយមិនចេះចាប់មានតែគេមកកំដរអីហ្នឹងអញ្ចឹងហើយមើលអាដូចថាពោះធំអញ្ចឹងហ่าអាសពតគាត់ប្រឡាក់សាច់ឈាមសពតគាត់សាច់ឈាមដូចគាត់កើត
គាត់ថាខ្ញុំខាគាត់អត់រួចទេបងខ្ញុំងាប់ឡើងខ្ញុំងាប់ឡើងហើយថៃនៅចាំហ្នឹងទៅខ្ញុំទៅហៅប៉ែតឲ្យខ្ញុំនេះរត់ទៅខ្ញុំខំរត់ទៅហើយរត់ទៅដល់ខ្ញុំគោះទ្វារហៅគេហៅឯងមកមើលដល់ពេលមកមានឃើញមនុស្សណាអត់មានឃើញមនុស្សទាំងអស់គេថាអូខ្មោចឡងគេជឿខ្ញុំព្រោះខ្ញុំអាណិតគេខ្ញុំសក់ទៅភ្នែកចាខ្ញុំខ្លាចអូននេះក៏កាកគោមីក៏មកហ្នឹងអញ្ចឹងប្រហែលជាគ្នាអត់លុយប៉ែតអត់មើលទេដឹងក៏គិតអញ្ចឹងណានាំគេនាំឯងមកមានណាបាត់អត់ឃើញក្នុងចន្លោះពេលដែលរត់ទៅហៅប៉ែតហើយនឹងຕົកអ្នកពុះធំនៅកន្លែងហ្នឹងរយៈពេលប្រហែលនាទីដែរប្រហែលជាអត់ដល់10នាទីទេបងខ្ញុំរត់លឿនណាខ្ញុំរត់ប៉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 ទៅហើយខ្ញុំសើចហ្មងបងហើយបាទគ្មានបងប្អូនទាំងអស់គ្នាជួយផងមានអ្នកពុះធំមកកាកូនអរុចអាចស្លាប់ឥឡូវហើយព្រោះធ្លាក់ឈាមអស់ហើយខ្ញុំសើចហៅ4 5នាក់ទៅត្រែងលោមានពេទ្យផ្សេងអីគេយកទៅបន្ទប់ណាគេថាណែណាខ្ញុំថានៅសួនច្បារស្ងាត់ឆឹងសួនច្បារនោះភ្លើងវាចាំងពីអាគារផ្សេងផ្សេងមកភ្លឺផ្លុងផ្លុងហ្នឹងដល់ទៅពេលមកដល់អត់ឃើញគេថាអូខ្មៃឡងហើយមិញមួយហ្នឹងគាត់នៅគាត់មកគាត់ចោះមកអាកន្លែងគេគិតលុយយ៉ាគាត់ចោះមកកន្លែងគេគិតលុយហ្នឹងគាត់ថាអញ្ចឹងគាត់ក៏ចោះមកកន្លែងគេលុយគាត់ថាអូឡងហើយមុនហ្នឹងមានអ្នកពុះធំមកម្នាក់ដើរស្លាប់ស្លាប់គេរុញចេញពីអាគារស្គ្រូបន្ទាន់ហ្នឹងមិញហ្នឹងគាត់និយាយអញ្ចឹងណាគាត់ថាខ្មៅហ្នឹងឡងអណាយអញ្ចឹងណាលើចឹងខ្ញុំឡើងហ៊ានចូលទៅវិញខ្ញុំទៅទិញថ្នាំម៉ែតែចូលវិញខ្ញុំមិនហ៊ានចូលវិញទេខ្ញុំសុំឲ្យគេជួយជូតខ្ញុំទៅវិញអញ្ចឹងណាបើឡងវាស្រស់ស្រស់ពេកតែខ្ញុំអត់តាមប៉ះគាត់ទេគាត់ថាខ្ញុំឃើញឈាមគេអញ្ចឹងខ្ញុំហ៊ានខ្ពើមឈាមដែរគឺខ្ញុំហ៊ានប៉ះគាត់គាត់ថាយើងអាណិតមើលមកគូអាណិតបុកមកឡងសល់កង់មកមកផ្នែកឡើងអញ្ចឹងគូអាណិតខ្លាំងប៉ុន្តែមិនគួរណាឡងខ្ញុំតែខ្ញុំអ្នកដែលខ្ញុំអ្នកអាណិតគេណាក់ចិត្តធោះអស់ហើយខ្ញុំទៅរាប់មកដល់វិញខ្ញុំទៅមើលមកខ្ញុំថ្ងៃខ្ញុំដេកលក់អីថ្ងៃណាក៏ថ្ងៃឡងដែរមានបាននិយាយឆ្លើយឆ្លងមួយគ្នាដែរនិយាយឆ្លើយឆ្លងគាត់ថាគាត់កាត់កូនអរួយទេខ្មៅហ្នឹងជួយគាត់ផងគាត់ងាប់ឥឡូវហើយគាត់ពិបាកទ្រាំណាគាត់យំធ្ងោថាធ្ងោដូចខ្មៅនៅក្នុងរឿងអញ្ចឹងខ្ញុំថាងាប់ទៅយំធ្ងោធ្ងោហ្មងតែហើយយើងគ្នាជឿពូខ្លាំងទៅព្រោះយើងមិនធ្លាប់ជឿពូយើងអត់ដឹងណាតែយើងមានអារម្មណ៍ថាអាណិតគាត់ដល់ពេលទៅគាត់ធម្មតាអូននិយាយពីជំនឹងនិយាយហៀងគីឡូហៀងលឺជាមនុស្សធម្មតាហៀងមានកម្លាំងជាមនុស្សធម្មតាពេលខ្លះទឹកខ្សោយតែពេលខ្លះទឹកខ្លាំងទៅម្លាយម្លាយដូចខ្មៅនៅក្នុងរឿងអញ្ចឹងម្លាយអញ្ចឹងណាហើយដល់ពេលខ្ញុំអ្វីដែលខ្ញុំខ្លាចខ្លាំងនោះខ្លាចត្រង់ថាពេលដាមីងហ្នឹងគាត់ថាចេះអូខ្មៅឡងអនឯងបាត់ខ្មៅឡងបាត់ឯងពីព្រោះថាខ្មៅពោះធំពេលល្ងាចមិញហ្នឹងចេញពីអាគៀបស៊ូមតុងកូននៅក្នុងពោះអត់បានវះចេញមកតែគឺស្លាប់កូននៅក្នុងពោះស្លាប់ក្នុងថ្ងៃហ្នឹងភ្លាមស្លាប់នៅក្នុងថ្ងៃហ្នឹងស្លាប់ពេលល្ងាចម្លងខ្ញុំពេលយប់ឡងខ្ញុំពេលយប់មកស្លាប់ពេលល្ងាចឡងខ្ញុំពេលយប់តាមមិនកូនណាឡងខ្ញុំអ្នកដល់ល្អចេញខ្ញុំអាណិតម្ដាយខ្ញុំស្លាញ់ម្ដាយហ្នឹងបានជាខ្មៅឡងហ្នឹងអត់យល់ដែរប៉ុន្តែឡងហ្នឹងដូចជាម្ដាយយើងខ្លាចដូចធ្វើឲ្យយើងអាណិតវិញបើសិនតែយើងគិតថាហើយគេជួយមិនតាន់គាត់នឹងងាប់អញ្ចឹងណាបើសិនជាខ្មៅនោះឡងឲ្យអូនខ្លាចគឺអត់ហ៊ានទៅចិត្តទេមានតែរត់មែនទេតែនេះយើងរត់ទៅសួរគាត់ណាយើងទៅនិយាយមិនគាត់ណាដបងដាហូហើយអញថាអីអញដាហូដូចចិត្តដាច់ពេកឯងបញ្ញាប់ទៅទិញថ្នាំឲ្យម៉ែក៏បោះក្រាយមកវិញគឺគាត់អើមុខចុះអូយអូយជួយពូនណាតែឡយឡយសំឡេងឡយឡយធ្វើឲ្យដូចគាត់ទេសំឡេងឡយឡយអោអោចឹងណាពេលខ្លះខ្លាំងខ្លាំងពេលខ្លះខ្សោយខ្សោយសំឡេងគាត់អីມັນធ្វើដូចសំឡេងខ្មៅអូយបងថ្ងៃបងឃើញសាប់ឃើញគ្រប់អស់ហើយជួងកាឃើញអង្គុយនៅទ្វារជួងកាឃើញដើរដឹកដៃកូនដើរកាត់យើងអីអត់មានជើងក៏មានណាពេញអស់ហើយខ្ញុំដល់ពេលខ្មៅឡងចឹងពេកទៅខ្ញុំលែងខ្លាចចឹងខ្ញុំទៅជាធម្មតាទៅឡងអីឡងទៅសំខាន់មើលម៉ែជីតែកំឡុងពេលក្នុងដាមាខ្ញុំមើលគាត់បាន2ឆ្នាំម្ដងខ្ញុំក៏ស្លាប់ដែរនោះ
ហើយនៅពេលដែលខ្ញុំជីកាត់ពេទ្យនឹងគឺខ្ញុំហូរទៅផ្នែកមករហូតនឹងសំណោះទៅពេលដែលខ្ញុំដឹងម្ដាយខ្ញុំឈឺយប់ខ្ញុំនាំមកយប់ឈឺថ្ងៃខ្ញុំដឹងម្ដាយមកថ្ងៃអញ្ចឹងតែយើងមិនមានឱកាសនៅមើលថែគាត់បានយូរមានឱកាសមើលថែម្ដាយបានតែ2ឆ្នាំហើយម៉ែគាត់ស្រឡាញ់ខ្ញុំមកគាត់តែងតែលើកប្រសាពីកូនគាត់ថាកូនភេទជាភេទទី3ដែលកូនខ្ញុំល្អកូនខ្ញុំដើរធ្វើអីប៉ះពាល់ដល់សង្គមកូនខ្ញុំខំប្រឹងរលុយជួយគ្រួសារជួយអីចឹងណាខ្ញុំតែឃើញខ្ញុំសំណងម្ដាយបងសម្រាប់បងអូនស្រីផ្ទាល់ដែលបានជួបនៅហេតុការណ៍នេះហើយនឹងទស្សនវិជ្ជនក៏ដូចជាបងប្អូនយើងមួយចំនួនក៏អត់ជឿចាអត់ជឿថាមានខ្មោចមានអីអញ្ចឹងណាធម្មតាអ្នកស្លាប់ហើយគឺវាសូន្យទៅហើយយើងមើលតែសបកក្រៅដូចជាសាកសពតែគេដុតចោលអញ្ចឹងវាអត់មានអីដែលត្រូវថាគួរឲ្យខ្លាចគួរឲ្យហើយគួរឲ្យព្រួយបារម្ភអត់ទេតែសម្រាប់ទស្សនៈមួយហ្នឹងបងអូនស្រីយល់យ៉ាងម៉េចដែរសម្រាប់បងអូនបងអូនមិនអាចខត់ការគិតរបស់គេបានទេបងមនុស្សយើងធម្មតាមនុស្សដុតការគិតក៏ដុតដូចគ្នាជុំកាយយើងគិតថាគាត់ស្លាប់ទៅហើយបូជាដុតឆេះទៅយផេះផំមិនអាចមកបានទេប៉ុន្តែត្រូវចាំពាក្យថាខ្មោចពាក្យថាមនុស្សពាក្យថាវិញ្ញាណគឺមានពិតសម្រាប់គេមិនជឿជារឿងរបស់គេជារឿងរបស់បុគ្គលតែសម្រាប់ដៃឡែកនាងខ្ញុំដែលជួបផ្ទាល់ហើយចឹងគឺនាងខ្ញុំជឿ 100% ពីមុននាងខ្ញុំធ្លាប់មិនជឿដែរធ្លាប់បំពានធ្លាប់ប្រមាថចឹងណាដល់ពេលនេះខ្ញុំជួបទៅខ្ញុំជឿថាមានពិតជាមានខ្មោចមានវិញ្ញាណមែនចាចុះបងមានរឿងអីបន្តទៀតទេឬចប់ធំនឹងនៅក្នុងពេទ្យនៅនិយាយតែភិក្ខុប្អូនជួបតែរឿងខ្មោចឡងនៅក្នុងពេទ្យចឹងណាបងបើឲ្យយើងនិយាយអធិប្បាយទៅវាដូចអ្វីដែលគេឃើញទេបើឃើញគឺរន្ធត់គឺស្លុតណាគឺផ្នែកគឺលៀនគឺមានឈាមមានអីមាត់ធំមាត់ស្ទិចអីមើលទៅរូបភាពចេញមកធ្វើឲ្យយើងខ្លាចហ្មងមានខ្ទុះមានឈាមស្រាច់ធ្ងន់ទៅហើយយំអីចឹងជុំការខាញ់ដាខាញ់អីជុំការយើងបងសមាថាអូអានទៅខ្លាចមកបលាយើងភ្លាមបដាយគាត់ឲ្យយើងសមាថាខ្លាចមកបលាយើងភ្លាមចុះខ្ញុំជួបអស់ហើយបន្តខ្ញុំតស៊ូដើម្បីម្ដាយខ្ញុំណាចុះខ្ញុំម្លែងខ្ញុំមកខ្លាចទេយាយខ្ញុំថាចេះបើមានខ្មោចឲ្យសូត្របលៃខ្មោចបលៃអីចឹងណាតែយើងជឿគាត់ទៅយើងជឿសូត្រទៅដើម្បីយើងមានអារម្មណ៍ថាបលៃហ្នឹងអាចកំឲ្យខ្មោចឡងបានតែខ្ញុំតែងតែបំត្រង់ចិត្តតែចេះថាហេតុអីបានមកឡងខ្ញុំធ្វើអីខ្ញុំដើរធ្វើអីអស់លោកណាឯងខ្ញុំមកមើលមកខ្ញុំឈឺតែមិនឡងឲ្យខ្ញុំខ្លាចធ្វើអីខ្ញុំធ្លាប់ឡងខ្ញុំពេកណាបងដល់ពេលខ្ញុំទៅខ្ញុំឡើងអង្គុយស្ពះខ្ញុំឡើងអង្គុយស្ពះមកកត់ទឹកថ្វាយអង្គុំ3ដងបងខ្ញុំថាខ្ញុំសុំស្ពះពួកខ្មោចព្រាយទាំងអស់មិនក៏ឡងខ្ញុំមកមើលមកខ្ញុំឈឺនេះបើខ្ញុំមនុស្សអក្រក់ដើរលួចដើរផ្លាំដើរបោកប្រាស់គេសំចាំមកឡងធ្វើបាបខ្ញុំហើយនេះខ្ញុំមកមើលមកខ្ញុំឈឺមិនក៏ធ្វើបាបខ្ញុំទៅអីឲ្យខ្ញុំរត់ចោលមកខ្ញុំមួយទៀតអ្នកណាមើលមកឲ្យខ្ញុំនិយាយចឹងណាបងខ្ញុំស្ពះហើយក៏លែងឃើញរូបភាពអស់ហ្នឹងគឺលែងឃើញតើរហូតតខ្ញុំមើលមកខ្ញុំដល់ពេលចុងក្រោយនេះគឺអត់ឃើញទេរហូតដល់ខ្ញុំយកសក់មកខ្ញុំមកដល់ប្រវត្តិសំកសល់ក៏ខ្ញុំអត់ឃើញខ្ញុំយកសក់មកខ្ញុំមកដល់តាំងពីល្ងាចរហូតដល់យប់ខ្ញុំដេកកំដរសក់មកខ្ញុំក៏លែងឲ្យខ្លាចទាំងអស់កាលមុនខ្ញុំតិចខ្លាចអញ្ចឹងតិចខ្លាចអញ្ចឹងខ្ញុំតបខ្ញុំតងូតទឹកនៅចិត្តកត់លោកក៏ខ្ញុំអត់ខ្លាចដែរខ្ញុំងូតទឹកតឯងទេខ្ញុំមកមើលខ្ញុំកំដរសក់មកខ្ញុំកាលពីដើមឡើយខ្ញុំខ្លាចប៉ុន្តែនៅពេលដែលខ្ញុំថ្វាយអង្គមខ្ញុំនិយាយខ្ញុំរៀបរាប់យំពីទឹកចិត្តខ្ញុំមកប្រាប់វិញ្ញាណទាំងអស់ហ្នឹងហ្មង
ខ្ញុំថាហេតុអីបានជាវិញ្ញាណទាំងអស់នោះមកលងបន្លាចខ្ញុំទៅអីខ្ញុំថាអក្រក់ឯងដាក់នរឯងបណ្ដឯងបន្លាចឲ្យខ្ញុំខ្លាចរត់ចោលមកខ្ញុំមែនខ្ញុំស្រែកយំខ្ញុំនិយាយឮៗឡើងមកខ្ញុំឡើងមកខ្ញុំភញាឡើងមកខ្ញុំភញាក៏ថាមិនកូនក៏និយាយសើឮគាត់ឈឺបងគាត់និយាយខ្សោយខ្សោយមិនកូនថាអីទេម៉ែខ្ញុំអត់អីផងខ្ញុំចេះតែសរៀនធ្វើសម្ដែងហ្នឹងការប៉ັດរឿងនេះជារឿងប៉ັດតែយើងកុំឲ្យមកយើងក៏បារម្ភខ្ញុំអរគុណណាស់សម្រាប់ការចូលរួមចែករំលែករបស់បងស្រីនៅក្នុងរឿងត្រីនេះស្ដាប់ទៅគឺថាស្លងចិត្តចូលនឹងសាច់រឿងតែម្ដងណាស់ម្ដងបាទព្រោះពេលខ្លះនៅក្នុងទីពេទ្យក៏អាចនឹងមានហេតុការណ៍អញ្ចឹងដែរព្រោះទីពេទ្យជាទីកន្លែងដែលសម្បូរទៅដោយអ្នកស្លាប់ចាបងបាទអញ្ចឹងបងមានអីបន្តទៀតទេចាអរនេះខ្ញុំនៅមានច្រើនទេប៉ុន្តែសូមចាប់ធ្វើនឹងសិននៅពេលដែលនិយាយនឹងឃើញតាមម្ដាយមានអារម្មណ៍ទៅក្តុកក្តួលបាទបាទអរគុណណាស់សម្រាប់ការចែករំលែកនៅក្នុងរាត្រីនេះហើយកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយនេះយើងមានជាកញ្ចប់ថវិកាដើម្បីជួយដល់បងប្អូនហើយកញ្ចប់ថវិកានេះយើងទទួលបានពីម្ចាស់ឧបត្ថម្ភមានដូចជាក្រុមហ៊ុនទូរស័ព្ទដៃខាងហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខ្លាំងថ្មីថ្មីនេះក្រុមហ៊ុនទូរស័ព្ទដៃខាងហ្វុងបានបញ្ចេញទូរស័ព្ទ iPhone Series ថ្មី Model P6000S ទូរស័ព្ទក៏បានហៅ iPhone ក៏បានចាប់ពី1គីឡូទៅ3គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S រៀងមុំស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពិលធំគឺបាន30ម៉ែត្រប្រើវិទ្យុដោយមិនចាំបាច់ប្រើកាសនិងចាក់ចម្រៀង MP3 MP4 បានខាងហ្វុង P6000S ខ្លាំងដូចអាចរត់ម៉ែនទឹករ៉ែធម្មជាតិបាត់ទុំមកពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លាមដឹកបោកេហឋានភ្លាមហ្វូមសម្អាតមុខរំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបងអស់ផលិតតាមរូបមន្តជប៉ុនសំពីរំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់6សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រស់និងសុខភាពមានលក់តាមហ្វាម៉ាឬកំងតាមលេខទូរស័ព្ទនិងភេកបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អនាលិការបស់ប៉ាប្រាប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពី2មុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទរផលិតផលផ្នែកគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពសុខស្ងាយពាណិជ្ជកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មនុស្សទូទាំងប្រទេសតាមកម្មវិធីរៀបរយរំជប់មួយខែត្រឹមតែ$250សូមជូនថវិកាដល់ហើយជាចុងក្រោយនេះបងអូនមានអ្វីប្រាំផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាការថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែរចាជាចុងក្រោយនេះផងដែរនឹងខ្ញុំក៏សូមថ្លែងអំណរគុណចាដល់កម្មវិធីរាត្រីរន្ធត់ចាដែលបានផ្ដល់កិត្តិយសនិងផ្ដល់ឱកាសដល់នឹងខ្ញុំដើម្បីបានបញ្ចេញនៅអ្វីដែលនឹងខ្ញុំចង់បង្ហាញបងប្អូនចាហើយក៏សូមអរគុណដល់ចាម្ចាស់កម្មវិធីចាដែលបានឧបត្ថម្ភនៅក្នុងកម្មវិធីកម្មនៅក្នុងកម្មវិធីនេះផងដែរចាហើយក៏សូមចាផ្ដាំផ្ញើទៅពុកម៉ែយាយតាបងប្អូនទាំងអស់គ្នាផងដែរថាពីខ្ញុំសូមផ្ដាំថាវិញ្ញាណខ្មោចកាលងក៏ពិតជាមានពិតមែនតែបើសិនបងប្អូនជឿឬមិនជឿជាការគិតរបស់បងប្អូនចាមួយទីក៏សូមផ្ដាំផ្ញើថានៅពេលដែលបងប្អូនជឿទៅទីជិះក្តីទីឆ្ងាយក្តីចាកុំភ្លេចចាពាក់មួកសុវត្ថិភាពបើបើករយន្តកុំភ្លេចចាដាក់ក្រវ៉ាត់ផងចាហើយមួយទៀតកុំភ្លេចចារក្សាកម្រៀត3កំនិង3ការពារចាខ្ញុំមិនចាប់អារម្មណ៍ថាលីពាក់មួកស្មើនឹងបើកឡានពាក់មួកដែរហ្នឹងបងតែអរគុណធំធំដល់បងស្រីបូនីតាដាដេណាចាអរគុណបងស្រីខ្លាំងណាស់ចាតែងតែឆាបលេងប្អូនចាបាទកម្មវិធីយើងបានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតាមានរឿងរំភើបដែលជួបតែខ្លួនឯងផ្ទាល់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿនិងសាសនាផ្សេងៗ
ចង់ធ្វើការចែករំលែកតាមរយៈកម្មវិធីរាត្រីរំផុតលោកអ្នកអាចធ្វើការជំនះចំណងនៃការផ្សេងរបស់ដៃមិននេះបានមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលក៏ដូចជាសេវាកម្មនានាតាមរយៈកម្មវិធីរាត្រីរំផុតក៏លោកអ្នកអាចធ្វើការជំនះចំណងនៃការផ្សេងរបស់ដៃមិននេះបានយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតាឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្រប់គ្នានៅក្នុងរាត្រីនេះសម្រាប់ពេលនេះខ្ញុំបាទសេនជំនោចា៎នាងខ្ញុំលំអងសូមអរគុណសូមជម្រាបលាទឹករ៉ែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកបោគេហាក់ឋានភ្លាមក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងល្បីល្បាញជាយូរមកហើយពីទូរស័ព្ទថ្មកាន់និងសេវាខាងថ្មីថ្មីនេះក្រុមហ៊ុនទូរស័ព្ទដៃខាំងហ្វុងបានបញ្ចេញទូរស័ព្ទ iQOM Series ថ្មី Model P6000S ទូរស័ព្ទក៏បានហៅ iQOM ក៏បានចាប់ពី1គីឡូទៅ3គីឡូម៉ែត្រដោយមិនចាំបាច់បង់ថ្លៃសេវា P6000S វាមកស្អាតធន់ថ្មខ្លាំងហើយអាចប្រើជា Power Bank សាកថ្មឲ្យទូរស័ព្ទផ្សេងទៀតបាន P6000S មានពលធំគឺបាន30ម៉ែត្រប្រើវិទ្យុដោយមិនចាំបាច់ប្រើកាសនិងចាក់ចម្រៀង MP3 MP4 បានខាំងហ្វុង P6000S ខ្លាំងដូចអាយរ៉ុនមែនហ្វុងសម្អាតមុខរំ VP ធម្មជាតិមោទនភាពផលិតផលខ្មែរដំបូងគេបង្អស់ផលិតតាមរូបមន្តជប៉ុនសំពីរំធម្មជាតិ 100% ឃើញផលិតផលយ៉ាងច្បាស់ត្រឹម1សប្តាហ៍ VP ធម្មជាតិប្រភពនៃសម្រាប់នឹងសុខភាពមានលក់តាមហ្វាម៉ាឬក៏មកតាមលេខទូរស័ព្ទនឹងពេកបានផ្ទះអីវ៉ាន់មានអីវ៉ាន់រាប់រយមុខដូចជាសម្ភារបំពាក់អនេលិការបស់ប្រើប្រាស់ប្រកបដោយគុណភាពនិងតម្លៃសមរម្យចូលមើលក្នុងផេកកំងអីវ៉ាន់ចាប់ពីទីមុខឡើងហ្វ្រីដឹកជូន25ខេត្តក្រុងសាប៊ូសុខភាពអបអសាទរផលិតផលខ្មែរគ្មានជាតិគីមីផលិតតាមរូបមន្តជប៉ុន 100% បោកគក់សម្ភារបំពាក់មនុស្សចាស់និងកូនក្មេងប្រកបដោយសុខសុវត្ថិភាពនិងគុណភាពសុខស្រួលពីនិច្ចកម្មបង្ហាញផលិតផលសេវាកម្មរបស់លោកអ្នកទៅកាន់មុខទូទាំងប្រទេសបានកម្មវិធីរៀបរយរួមជុំមួយខែត្រឹមតែ $250